Hello, ladies and gentlemen. Welcome back to our live talk show. Bisa, today we will talk about the oil price. Last week, Thursday, I did this sharing in English by myself, but this is very important. So I would like you to be here and translate this sharing in Khmer language. បាទអញ្ចឹងសួស្តីអ្នកទាំងអស់គ្នាវិលកាន់ត្រឡប់មកការ live របស់យើងវិញអញ្ចឹងតាមពិតថ្ងៃនេះគឺយើង live តាក់ទងជាមួយប្រធានបទប្រេងប៉ុន្តែដោយសារប្រធានបទនេះកាលពីសប្តាហ៍មុនគាត់បាន live មួយសារប៉ុន្តែគាត់ចង់យកមក live ម្ដងទៀតដើម្បីឲ្យខ្ញុំបកស្រាយជាកាមេរ៉ាភាសាដើម្បីជូនអ្នកគ្នាឲ្យក្បោះក្បាយជាងមុន Okay, so these days, so many economical announcements came out from the US side, right? Particularly CPI. And they always talk about the gasoline price, energy sectors. បាទអញ្ចឹងមួយរយៈចុងក្រោយនេះបាទគឺតន័យព័ត៌មានសេដ្ឋកិច្ចតាក់ទងជាមួយនឹងសហរដ្ឋអាមេរិកហ្នឹងគឺមានចេញមកច្រើនមែនតើជាពិសេសហ្នឹងគឺតន័យ CPI ហើយជាពិសេសគឺនិយាយតាក់ទងជាមួយនឹងតម្លៃប្រេងសាំងក៏ដូចជាតាក់ទងជាមួយនឹងនេះធម្មជាតិបាទ Okay, so I know you are gold traders, right? So in order to observe the price movement of the gold, we shouldn't forget about the price movement of US oil as well. បាទអញ្ចឹងគាត់ដឹងថាអ្នកទាំងអស់គ្នាអាចជាអ្នកជួញដូរចាប់អារម្មណ៍ទៅលើមាសប៉ុន្តែយើងក៏អាចក្រៅពីមាសយើងក៏អាចមើលទៅលើតម្លៃជួញដូររបស់ប្រេងឆៅបានដែរ I'm very sorry to give you many headaches. So far, I always mention to you, in order to trade gold, you have to be very care about the interest rate and dollar movement and inflation, interest rate hike, activities of the monetary policy of the US FRB, and so many things. But plus, today I would like to give you the homework to consider the oil price as well. បាទអញ្ចឹងគាត់ក៏សុំទោសទៅកាន់អ្នកទាំងអស់គ្នាដែរដោយគាត់បានធ្លាប់ប្រាប់អ្នកទាំងអស់គ្នាថាមាសហ្នឹងគឺធ្លាប់មានតំណែងតំណងជាមួយគេខ្លះទៅដូចជាលុយដុល្លារសហរដ្ឋអាមេរិកសេដ្ឋកិច្ចប្រទេសសហរដ្ឋអាមេរិកតាក់ទងជាមួយគោលនយោបាយរូបិយវត្ថុរបស់សហរដ្ឋអាមេរិកការដំឡើងអត្រាការប្រាក់អីចឹងទៅអតិផរណាចឹងទៅគឺច្រើនមែនតើប៉ុន្តែគាត់ក៏ចង់ឲ្យអ្នកគ្នាព្យាយាមសិក្សានៅតម្លៃប្រេងនេះដូចគ្នាដែរ Okay, it's very complicated. Besides those issues which I just mentioned, you have to also consider about the gold price correlation with another currencies as well. បាទអញ្ចឹងវារៀងស្មុគស្មាញបន្តិចប៉ុន្តែក្រៅពីហ្នឹងក៏គាត់ចង់ឲ្យអ្នកគ្នាព្យាយាមតាមដានសិក្សាឲ្យបានច្រើនហើយក៏ដូចជាដែលរវាងទំនាក់ទំនងរវាងមាសហើយនិងគូរូបិយបានអន្តរជាតិផ្សេងទៀតដែរ So, if I analyze the current situation, I came up to a couple of questions. So, would you go to the PowerPoint? Okay. I said coordinated oil production cut by Russia and Saudi Arabia are hurting the oil producing nation in the country, the United States. បាទអញ្ចឹងយើងបើមើលលើ slide PowerPoint របស់យើងវិញដែលហៅថាការរៀបចំនៅការកាត់បន្ថយនៅផលិតកម្មសង្វាក់ប្រេងបាទពីប្រទេសរុស្ស៊ីហើយនិងប្រទេសសាអូឌីអារ៉ាប៊ីដែលវាធ្វើឲ្យប៉ះពាល់ទៅដល់ប្រទេសដែលកំពុងផលិតប្រេងហ្នឹងតែប្រទេសហ្នឹងគឺសហរដ្ឋអាមេរិក I just thought because of the Russia and the Saudi Arabians oil production cut, actually oil price go up. Last week was $88 or something. Now today $91 already. បាទអញ្ចឹងនៅពេលដែលប្រទេសទាំងពីររុស្ស៊ីហើយនិងសាអូឌីអារ៉ាប៊ីដែលគាត់បានកាត់បន្ថយនៅផលិតសង្វាក់នៅផលិតប្រេងរបស់គាត់ហ្នឹងគឺតម្លៃប្រេងបានឡើងខាងមែនតើកាលពីសប្តាហ៍មុនតែ$88ក្នុងមួយបារ៉ែលទេឥឡូវគឺ$91ក្នុងមួយបារ៉ែល And then why this production cut hurting the U.S. oil industry? If the prices go up, I think U.S. industry, oil industry also, wow, price is good, so we are making good profit, right? បាទអញ្ចឹងហេតុអីបានជាទៅជាតម្លៃប្រេងឡើងថ្លៃការបិទសង្វាក់កាត់បន្ថយសង្វាក់ផលិតកម្មពីខាងរុស្ស៊ីហើយនិងអារ៉ាប៊ីសាអូឌីហ្នឹងធ្វើឲ្យខាងសហរដ្ឋអាមេរិកសប្បាយចិត្តវិញតើពួកគាត់ត្រូវតែសប្បាយចិត្តដោយសារប្រទេសគាត់គឺជាប្រទេសដែលផលិតប្រេងដូចគ្នាដែរ So I raised
two whys. Why? U.S. is an oil-producing country, right? Particularly West Texas Intermediate. We call it WTI. And then WTI is produced 750 million barrels per 1 year. បាទបាទអញ្ចឹងគាត់លើកហេតុអ្វីបាទចំនួន2មកបាទទី1គឺថាសហរដ្ឋអាមេរិកគឺជាប្រទេសដែលផលិតប្រេងឆៅហ្នឹងដែលមានក្រុមហ៊ុនឈ្មោះ West Texas Intermediate ហ្នឹងដែលយើងហៅកាត់ថា WTI ហ្នឹងគឺផលិតប្រេងរហូតដល់750លានបារ៉ែលក្នុងមួយឆ្នាំ It's a vast quantity of the oil they're producing. And actually, United States is the number one oil production country in the world. បាទការផលិត750លានក្នុងមួយឆ្នាំនេះគឺច្រើនមែនតើហើយបើយើងមើលទៅបើយើងនិយាយពីស្ថិតិវិញគឺសហរដ្ឋអាមេរិកគឺជាប្រទេសទី1ដែលផលិតប្រេងច្រើនជាងគេបំផុតនៅទូទាំងពិភពលោក Okay, and then my next why is U.S. is oil producing country, shale oil, 9.38 million barrel production in July 2023. បាទអញ្ចឹងហេតុអ្វីទី2របស់គាត់ហ្នឹងគឺថាប្រទេសសហរដ្ឋអាមេរិកដែលជាប្រទេសផលិតប្រេងហ្នឹងក៏ជាប្រទេសមួយដែលផលិតគេហៅប្រភេទថ្មភាសអាហ្នឹងប្រភេទប្រេងដែលថ្មជាប្រភេទថ្មទេអញ្ចឹងគឺផលិតរហូតដល់ 9.38 លានបារ៉ែលបាទនៅបើគិតទៅត្រឹមខែកក្កដាឆ្នាំ 2023 នេះ So basically US is very famous for the oil production of the WTI and the shale oil. This shale oil is a little bit different from the WTI. Their way of extracting or getting the oil is different way. Okay? I will explain to you later. Okay? បាទអញ្ចឹងបើយើងនិយាយពីប្រេងទាំងពីរប្រភេទហ្នឹងគឺអាប្រេងថ្មភាសដែលខ្ញុំបាននិយាយហ្នឹងវាខុសពីប្រេងឆៅដែលគេធ្វើការបូមចេញពីសមុទ្រឬក៏ពីខាងដីខ្សាច់អីចឹងទៅបាទអញ្ចឹងអាហ្នឹងគឺវាខុសគ្នាអញ្ចឹងគាត់នឹងចាប់ធ្វើបទបង្ហាញពេលក្រោយទៀតតាក់ទងជាមួយនឹងរឿង Okay? So I came up with the two whys. Why U.S. is an oil production country? Why they cannot enjoy such a big appreciation of the price of the crude oil? And then the second, U.S. is a massive oil production country, right? So that I found one report analysis from the company called Baker Hughes. According to the survey by Baker Hughes, this is the company logo. បាទអញ្ចឹងគឺគាត់រកឃើញហេតុអ្វីមួយទៀតហ្នឹងដែលគាត់រកឃើញដល់យោងទៅតាមការស្រង់តេតពីក្រុមហ៊ុនមួយដែលមានឈ្មោះថា Baker Hughes ហ្នឹង And I came up with another why. ដែលគាត់អាចចេញមកជាហេតុអ្វីជាទី3របស់គាត់ Okay, and this Baker Hughes gave us a report. According to a survey by American energy service company Baker Hughes, the number of active oil and gas drilling rigs has sharply decreased, decreasing by 100 per week. អូខេបាទអញ្ចឹងបើយោងទៅតាមការស្រង់តេតដោយក្រុមហ៊ុន Baker Hughes ដែលជាក្រុមផ្ដល់សេវាកម្មទៅលើខាងផ្នែកថាមពលនៅសហរដ្ឋអាមេរិកហ្នឹងគឺគេហៅថាចំនួននៃការជីកយកបូមយកប្រេងជីកយកប្រេងទាំងអស់ហ្នឹងជាពិសេសហ្នឹងគឺអាម៉ាស៊ីនបូមយកប្រេងហ្នឹងគឺធ្លាក់ចុះយ៉ាងគំហុកខ្លាំងមែนតើបាទគឺចុះរហូតដល់100ក្នុងមួយសប្តាហ៍ So what is the drilling rigs? As you can see this the picture, this is a big infrastructure. In order to get the oil, they have to dig the ground, right? Yeah. Deeper and deeper and deeper. But in order to dig the ground, they need to have this kind of they call it drillings rig. This infrastructure. Okay. បាទអញ្ចឹងនេះដែលគាត់និយាយបានថាម៉ាស៊ីនជីកយកប្រេងបូមយកប្រេងហ្នឹងបាទអញ្ចឹងគឺដើម្បីធ្វើឲ្យជីកយកប្រេងបានបូមយកប្រេងបានគឺយើងត្រូវជីកទៅដល់ក្រោមដីជ្រៅខ្លាំងមែនតើអញ្ចឹងគឺដើម្បីបូមយកបានតើត្រូវប្រើលក្ខណៈម៉ាស៊ីនទាំងអស់ហ្នឹងដើម្បីបូម Okay, so they need such a big infrastructure, but unfortunately, according to the Baker Hughes, their number of the rig, number of the active oil and the gas
drilling rigs has sharply decreased by 100 per week. Within a week, you see, their rig was not used. បាទអញ្ចឹងដែលបានដូចការស្រង់សតិពី survey ពីខាង Baker Hughes ហ្នឹងបាទគឺរហូតទៅដល់100អាម៉ាស៊ីនបូមយកប្រេងទាំងអស់ហ្នឹងបាទទាំងប្រេងក៏ដោយទាំងថាមពលធម្មជាតិក៏ផ្សេងក៏ដោយដូចជា gas អីក៏ដោយក៏ធ្លាក់ចុះរហូតទៅដល់100បាទក្នុងមួយសប្តាហ៍ And finally, they are reaching the lowest level since February of last year at 632. Now, that time, you see, in the States, they have a 632 rigs to get the oil, but they are drastically coming down. បាទអញ្ចឹងមានន័យថាបច្ចុប្បន្នហ្នឹងម៉ាស៊ីនបូមយកប្រេងទាំងអស់ហ្នឹងគឺធ្លាក់ក្រោមទិន្នន័យ632កាលពីឆ្នាំមុនខែ2ឆ្នាំមុនដែរអញ្ចឹងមានន័យថាគឺធ្លាក់រហូតដល់កម្រិតក្រោមបំផុតកាលពីឆ្នាំមុនទៀតដែលឆ្នាំមុនមាន632អញ្ចឹងមានឆ្នាំហ្នឹងគឺធ្លាក់ក្រោមហ្នឹងទៀត So because of this survey, we can easily imagine maybe US is not producing a vast number of oil. Yeah. បាទអញ្ចឹងបើយោងទៅតាមការស្រង់សតិពីខាងធ្វើ survey ពីខាង Hughes Baker Hughes ហ្នឹងគឺអាចនិយាយបានថាប្រទេសសហរដ្ឋអាមេរិកគឺមិនគឺអាចថាពួកគាត់មិនសូវជាមានផលិតកម្មទៅលើប្រេងឆៅនឹងប្រមាណច្រើនទេ Okay, so PowerPoint number 1, PowerPoint number 2, these are just the phenomenon, the current situation, right? But this current situation will influence to some other, how to say, financial sectors. បាទអញ្ចឹងបើយើងមើលទៅលើ slide ទី1និង slide ទី2ហ្នឹងវាគ្រាន់តែជាបាតុភូតឬក៏ជាស្ថានភាពបច្ចុប្បន្នដែលស្ថានភាពបច្ចុប្បន្នហ្នឹងអាចជះឥទ្ធិពលទៅលើវិស័យផ្សេងៗទៀតបានដូចគ្នាដែរ So always, you see, if you see something happen in the world, this kind of happening will give the impact to another, how to say, sectors, financial sectors particularly. បាទអញ្ចឹងបើតកតងជាមួយនឹងតម្លៃប្រេងក៏ដោយតកតងជាមួយនឹងសង្វាក់ផលិតកម្មរបស់ប្រេងក៏ដោយគឺអាចធ្វើឲ្យមានចែកទៅពលទៅលើវិส័យផ្សេងៗបានច្រើនមែនតើជាពិសេសគឺវិស័យហិរញ្ញវត្ថុ Observation from analysis. From my previous 1-2 small analysis, I came up to the observation. បាទអញ្ចឹងគឺគាត់អាចចេញមកក្នុងការវិភាគរបស់គាត់ដែល page ទីទំព័រទី1ទំព័រទី2ដែលអ្នកគ្នាបានឃើញហ្នឹងគឺគាត់អាចចេញជាសរុបសេចក្តីជូនអ្នកនរគ្នាបានដែរក្នុងការវិភាគ Okay, first of all, cost of production for both crude oil and shale oil is very high. បាទអញ្ចឹងហេតុផលទី1ហ្នឹងបាទអញ្ចឹងមានន័យថាតម្លៃពលកម្មនៃការផលិតប្រេងឆៅហ្នឹងហើយនឹងប្រេងថ្មភៀសប្រេងបែបថ្មហ្នឹងគឺវាខ្ពស់ខ្លាំងមែនតើបាទ Particularly US, they have to have the big infrastructure. They call it drilling rig, right? បាទអញ្ចឹងជាពិសេសហ្នឹងគឺសហរដ្ឋអាមេរិកបាទគឺគាត់ត្រូវការហេដ្ឋារចនាសម្ព័ន្ធធំមែនតើបាទដូចដែលយើងបានសូត្រទៅអ្នកគ្នាដែលតកតងម៉ាស៊ីនបូមប្រេងហ្នឹង And particularly speaking on the shale oil production, need the vast water and chemical solutions. បាទហើយជាពិសេសហ្នឹងគឺតកតងជាមួយនឹងការជីកយកថ្មភៀសហ្នឹងតែម្ដងបាទប្រេងថ្មហ្នឹងគឺត្រូវការគេហៅថាទឹកចំនួនទឹកដ៏ច្រើនខ្លាំងមែនតើហើយនឹងធាតុគីមីច្រើនផ្សេងទៀតដើម្បីធ្វើម៉េចជីកយកថ្មហ្នឹងបានណា WTI, you see, you just dig the ground and then the oil will come up from the big pipe. But the shale oil, you have to use the big quantity of the water pressure. So they need the water to press the water into the ground and then oil will, how to say, come up. This kind of stone, right? Small stone, and then, sorry. Yeah, okay. បាទអញ្ចឹងបើថាយើងនិយាយពីប្រេងឆៅមានន័យថាពួកគាត់គ្រាន់តែជីកដីឬក៏ខួងដីចូលទៅក្នុងសមុទ្រឬក៏ក្រោមដីអញ្ចឹងទៅដើម្បីអញ្ចឹងអាប្រេងឆៅចាប់ដើមចេញមកបានតាមសយោតាមអីអញ្ចឹងទៅប៉ុន្តែបើតាក់ទងជាមួយនឹងអាថ្មភៀស
ប្រេងថ្មនឹងវិញគឺត្រូវការកម្លាំងទឹកខ្លាំងមែនតើត្រូវការសម្ពាធទឹកត្រូវការកម្លាំងទឹកបាញ់ទៅឲ្យទម្លុះដីទម្លុះថ្មនឹងដើម្បីឲ្យថ្មនឹងឡើងមកបាន And then they have to use a chemical solution, something like a chemical. Okay, that's a very expensive. ហើយក៏ដូចជាគេត្រូវការបែបជាសារធាតុគីមីដែរដើម្បីបូមយកអាប្រេងថ្មភាសហ្នឹងបាទអញ្ចឹងគឺវាថ្លៃខ្លាំងមែនតើតទៅជាមួយនឹងសារធាតុគីមីទាំងអស់ Okay, so they have the problem of the cost of producing crude oil and shale oil. One is the how to say vast quantity of water pressure and the chemical solution, plus labor cost. Labor cost in the States is now getting very high. បាទអញ្ចឹងមានន័យថាតម្លៃនៃការផលិតប្រេងឬក៏បូមយកប្រេងទាំងអស់ហ្នឹងគឺថ្លៃខ្លាំងមែនតើនៅសហរដ្ឋអាមេរិកដូចជាយើងបានដូចជាខ្ញុំបាននិយាយហ្នឹងគឺត្រូវការទឹកជាមួយនឹងសារធាតុគីមីដើម្បីបូមយកថ្មព្រាសហ្នឹងអញ្ចឹងទៅហើយមួយវិញទៀតហ្នឹងគឺតម្លៃពលកម្មនៅសហរដ្ឋអាមេរិកបាទតម្លៃពលកម្មនៅសហរដ្ឋអាមេរិកបច្ចុប្បន្នគឺថ្លៃខ្លាំងមែនតើ And then next one, production cost of crude oil in Russia and Saudi Arabia are very low compared with the US productions. ប៉ុន្តែបើយើងមកមើលហេតុផលទី2វិញងាកមកមើលប្រទេសរុស្ស៊ីហើយនិងអារ៉ាប៊ីសាអូឌីតគឺតម្លៃផលិតកម្មប្រេងឆៅនៅឯខាងប្រទេសទាំងពីរហ្នឹងគឺថោកជាងនៅប្រទេសសហរដ្ឋអាមេរិកទេ Maybe I exaggerated a little bit. Maybe Russia and Saudi Arabia, they don't need such a big drilling rig. បាទអញ្ចឹងតាមគាត់គិតថាប្រហែលជានៅអារ៉ាប៊ីសាអូឌីតហើយនិងប្រទេសរុស្ស៊ីហ្នឹងប្រហែលជាអត់ត្រូវការម៉ាស៊ីនបូមប្រេងដែលធំដែលយើងបានសូវឲ្យមើលហ្នឹងទេ Sorry, maybe this is my wrong idea, but I think, once Russia oil people or Saudi Arabia people, they dig just a little bit of ground, right? Shovel, and the oil will come out naturally. យើងគាត់គិតថាប្រហែលតាមគាត់ការនឹកឃើញរបស់គាត់ណាគាត់គិតថាប្រហែលជានៅរុស្ស៊ីឬនៅអារ៉ាប៊ីសាអូឌីតហ្នឹងគេក៏យកតែប៉ែលជីកហ្នឹងគាត់ចេញប្រេងឆៅមកផ្ទុះមកបាត់ហើយ Okay, so this is the big difference. Anyway, the cost of producing is different. We said $85 is the break-even cost, but maybe Russia and Saudi Arabia, their cost of producing oil is much lower. បាទអញ្ចឹងគាត់គិតថាចំនួន$85ហ្នឹងគឺជាតម្លៃមួយដែលគេហៅថាតម្លៃដែលរួចខ្លួនណាបាទអត់តន់ចំណេញទេរួចខ្លួនណាប៉ុន្តែអាហ្នឹងនៅសហរដ្ឋអាមេរិកទេតែបើគាត់គិតថាបើនៅរុស្ស៊ីវិញអាច80រៀលអាចក្រោម85រៀលហ្នឹងទៀតបាទ Okay, please correct me if I'm wrong. Okay, so consequently, situation like this, and my observation. We are now trading gold and some other currencies, right? So we are in the financial sectors. This kind of high price of the crude oil give definitely impact to our industry. បាទអញ្ចឹងបើយើងយោងទៅតាមទំព័រទី1ទំព័រទី2ហ្នឹងបាទទាំងអស់ហ្នឹងវាអាចធ្វើឲ្យយើងមានកំណត់នៅក្នុងការវិភាគបានដែរអញ្ចឹងបើថាយើងមើលទៅលើនាំមកមើលនេះវិញបើយើងមើលទៅលើស្ថានភាពបច្ចុប្បន្ននៃតម្លៃប្រេងទាំងអស់ហ្នឹងវាអាចធ្វើឲ្យមានចតិពលមកកាន់វិស័យហិរញ្ញវត្ថុយើងដូចគ្នា How this news will give us impact, okay? Consequently, this situation will continue high price of oil, and this will give the impact to inflation and interest rate hike again. បាទអញ្ចឹងដូចនេះហើយបាទស្ថានភាពនឹងអាចនឹងបន្តគេហៅថាបន្តប្រេងនៅតែឡើងថ្លៃនៅតែថ្លៃដដែលតម្លៃប្រេងឆៅហ្នឹងចឹងគឺវាអាចធ្វើឲ្យចែកពលទៅលើអីគេខ្លះដូចជាអតិផរណាទី1បាទទី2គឺទៅលើការតម្លើងការអត្រាការប្រាក់នៃធនាគារកណ្ដាលសហរដ្ឋអាមេរិក Obviously, from the statistics of the last CPI, I think inflation is slowing down, except the energy sector, particularly gasoline price. បាទអញ្ចឹងបើយើងមើលទៅលើស្ថិតិទិន្នន័យរបស់CPI បាទគឺហៅថាអាចចុះមកហើយប៉ុន្តែបើយើងងាកទៅលើខាអតិផរណាទៅលើតម្លៃប្រេងក៏ដូចជាតម្លៃសាំងអីចឹងទៅនៅអត់តាន់ទេនៅថ្លៃនៅឡើយ
I think FRB is not happy to see such a high price of the oil. បាទអញ្ចឹងបើគាត់គិតថាធនាគារកណ្ដាលសហរដ្ឋអាមេរិកគឺអត់ទាន់សប្បាយចិត្តទេនៅឃើញតម្លៃប្រេងនៅថ្លៃនោះ And then again, inflation will going up. The target is 2%, right? Maybe this will not be reached so easily for US. បាទអញ្ចឹងម្ដងទៀតហើយបាទអតិផរណានៅតែបន្តឡើងបាទដោយសារថាគោលដៅអតិផរណារបស់សហរដ្ឋអាមេរិកគឺត្រឹម 2% ប៉ុន្តែអាចមិនទាន់ដល់គោលដៅរបស់គាត់ And as you know, in order to lower down the inflation rate, US FRB should do the interest rate hike, raise the interest rate. យ៉ាបាទអញ្ចឹងអ្នកនរគ្នាដឹងហើយថាដើម្បីគេហៅថាបញ្ឈប់កុំឲ្យអតិផរណាវាឡើងខ្ពស់ខ្លាំងពេកអញ្ចឹងខាងសហរដ្ឋអាមេរិកគឺគាត់ប្រើវិធីមួយគឺដំឡើងអត្រាការប្រាក់ Okay, so if they decided to increase the interest rate from the terminal rate to 5.5 to another 25 basis point, what's going to be happen with the US dollar? Dollar will go up. Yeah. And then, I don't have to mention, right? Gold price will going down. So we have to be very careful, not only for the interest rate, we have to pay more attention to the oil price as well. Yes បាទអញ្ចឹងកាលណាតាខាងធនាគារកណ្ដាលសហរដ្ឋអាមេរិកគាត់តម្លើងអត្រាការប្រាក់ហ្នឹង 5.5% ឡើងចំនួន 0.25% បន្ថែមទៀតអញ្ចឹងទៅអាចធ្វើឲ្យលុយដុល្លារនឹងឡើងថ្លៃបាទបន្ទាប់ពីលុយដុល្លារឡើងថ្លៃហើយយើងដឹងហើយថាតម្លៃមាសនឹងធ្លាក់ចុះហើយបាទអញ្ចឹងគឺអាហ្នឹងគឺយើងគាត់ចង់ប្រាប់ទៅកាន់អ្នកទាំងអស់គ្នាថាកុំមើលតែទៅលើតម្លៃមាសឬក៏មើលតែទៅលើតែលុយដុល្លារពេកបាទអ្នកទាំងអស់គ្នាក៏អាចតាមដានមើលទៅលើតម្លៃប្រេងក៏អាចដឹងថាសេដ្ឋកិច្ចសហរដ្ឋអាមេរិកអាចមានផលប៉ះពាល់យ៉ាងម៉េចយ៉ាងម៉េចក៏អាចធ្វើឲ្យដឹងថាសហរដ្ឋអាមេរិកដំឡើងអត្រាការប្រាក់ឬក៏មិនដំឡើងដែរ For the short term, tomorrow US will organize a FOMC, right? And then they will start to talk about the interest rate. បាទអញ្ចឹងថ្ងៃស្អែកខាងសហរដ្ឋអាមេរិកគេនឹងមានប្រជុំមួយ FOMC ដែលប្រជុំគណៈកម្មការគេហ្នឹងអញ្ចឹងគេនឹងពិភាក្សាតាក់ទងជាមួយនឹងការដំឡើងអត្រាការប្រាក់ឬក៏មិនដំឡើង Okay. September 20th and 2 days they will do the FOMC and the end of the day Mr. Powell deliver the remarks. And then if he said because of the oil price, maybe we might consider to continue to do the interest rate hike. If he said 25 basis point more, you say, oh, definitely that will go up. But I know he will not speak like that. But if his speech smells like this inflation things about the oil price, I think the market will react very drastically and the US dollar go up and gold price going down. បាទអញ្ចឹងការប្រជុំគណៈកម្មការផងខាងធនាគារកណ្ដាលសហរដ្ឋអាមេរិកហ្នឹងគឺចំនួន2ថ្ងៃបាទស្អែកហើយនឹងខាងស្អែកអញ្ចឹងគាត់បន្ទាប់ពីប្រជុំចប់ខាងប្រធានធនាគារកណ្ដាលសហរដ្ឋអាមេរិកលោក Jerome Powell គាត់នឹងចេញមកថ្លែងសម្រាប់ថានិយាយពីការប្រជុំនឹងយ៉ាងម៉េចអញ្ចឹងទៅអញ្ចឹងឧទាហរណ៍ថាបើសិនជាគាត់និយាយថាដោយសារតែតម្លៃប្រេងឡើងថ្លៃខ្លាំងធ្វើឲ្យអតិផរណាកំពុងឡើងថ្លៃអញ្ចឹងសហរដ្ឋអាមេរិកនៅតែបន្តតម្លើងអត្រាការប្រាក់ចំនួន25បន្ទុកទៀតបាទហ្នឹងគេហៅ 0.25% បន្ថែមទៀតអញ្ចឹងទៅអញ្ចឹងពេលហ្នឹងលុយដុល្លារហ្នឹងអាចនឹងឡើងខ្លាំងប៉ុន្តែគាត់និយាយថាប្រហែលជាលោក Jerome Powell អត់និយាយអញ្ចឹងកើតទេប៉ុន្តែបើសិនជាគាត់និយាយបែបអញ្ចឹងចលិះហ្នឹងឬក៏ស្តៀងនឹងនិយាយអញ្ចឹងដឹងបាទអញ្ចឹងពេលហ្នឹងហើយគឺលុយដុល្លារសហរដ្ឋអាមេរិកស្ទុះឡើងខ្លាំងមែនតើហើយតម្លៃមាសនឹងធ្លាក់ចុះមកក្រោមខ្លាំង Okay. Particularly if you are a buyer on gold, we have to be ready for the worst scenario. Okay. I do hope that this news will give a bad impact to the FOMC's decision, but we have to be ready for the bad scenario, particularly if you are a buyer. If you're a seller, leave the position, okay? បាទអញ្ចឹងជាពិសេសហ្នឹងសម្រាប់អ្នកទាំងអស់គ្នាដែលកំពុងតែជួញដូរមាសជាពិសេសអ្នកទិញផលិតផលមាសបាទព្យាយាមប្រុងប្រយ័ត្នខ្លាំងមែនតើអាចនឹងពួកគាត់អាចនឹងដំឡើងការ
ការប្រាក់អញ្ចឹងទៅអាចនឹងមានបញ្ហាអញ្ចឹងព្យាយាមប្រុងប្រយ័ត្នខ្លំមើលទៅលើទីផ្សារច្រើនខ្លាំងមែនតើបែរប៉ុន្តែបើសិនជាអ្នកទាំងអស់គ្នាជាអ្នកលក់មាសវិញបាទនៅខាងលក់មាសវិញអញ្ចឹងអត់អីទេអាចຕົកposition នឹងបាន Okay, so be careful with your margin control, and if you have many lots on the gold buy side, maybe you should reduce and take profit. Now the gold price went up drastically, so better take the profit. Okay. បាទអញ្ចឹងព្យាយាមប្រុងប្រយ័ត្នខ្លាំងមែនតើជាពិសេសខាងជាអ្នកទិញបើសិនជាមានគ្រប់គ្រងទៅលើ margin យើងឲ្យបានត្រឹមត្រូវហើយក៏ដូចជាមើលទៅលើចំនួន lot ដែលយើងបានចូលដូចគ្នាអញ្ចឹងបើសិនជាអ្នកគ្នាចូលទិញក្នុងចំនួន lot មួយដែលច្រើនហើយព្យាយាមកាត់បន្ថយ lot នឹងចេញចោលខ្លះទៅដើម្បីការពារហានិភ័យហើយណាមួយក៏អាចអ្នកទាំងគ្នាអាចកាត់យកប្រាក់ចំណេញបានដែរព្រោះដោយសារបច្ចុប្បន្នហ្នឹងតម្លៃមាសក៏កំពុងតែស្ទុះឡើងខ្លាំងមែនតើបាទ Okay, so be careful tomorrow night and day after tomorrow's evening time. Until Mr. Powell speaks something, we have to be very careful, okay? បាទអញ្ចឹងប្រុងប្រយ័ត្នខ្លាំងមែនតើជាពិសេសគឺនៅយុគថ្ងៃស្អែកពេលដែលគាត់ឡើងចេញមកថ្លែងថាឡើងចេញមកនិយាយហ្នឹងពេលហ្នឹងគឺយើងប្រុងប្រយ័ត្នខ្លាំងមែនតើ Okay, so this is our today's sharing. Thank you very much for your watching.